បាទសូមគោរពជំរាបសួរប្រិមិត្តជាទីមេត្រីកប់ណាស់ដើមឆ្នាំ2021ដួងមនិចក្តាប់ណែនដៃទាំងការងារសិល្បៈទាំងមុខជំនួញបាទឈានជើងចូលឆ្នាំ2021មិនទាន់បានមួយខែស្រួលបួលផងបាទតារាសម្ដែងស្រីរៀងតូចច្រឡឹងកញ្ញាដួងមនិចបង្ហើបប្រាប់ថាសប្តាហ៍ថ្ងៃនេះកញ្ញាមកមានយកយ៉ាងខ្លាំងជាមួយការងារសិល្បៈថតរឿងជាច្រើនហើយមុខជំនួយផ្ទាល់របស់នាងក៏រវល់ខ្លាំងណាស់ដែរតារាសម្ដែងបានគ្រប់តួមិនថាស្លូតឬកាចឆ្នះឆ្នើមរូបនេះបានប្រាប់ឲ្យដឹងនាថ្ងៃនេះថាដើមឆ្នាំ2021នេះរវល់ខ្លាំងមែនតែនជាមួយនឹងការថតរឿងភាគថ្មីឲ្យស្ថានីយ៍ទូរទស្សន៍ហងមាសគិតមកដល់ពេលនេះរឿងថ្មីដែលកំពុងដែលត្រៀមថតនៅដើមខែ2មានចំនួន2រឿងនិងមានរឿងភាគនឹង MV បន្តបន្ទាប់ហើយខ្ញុំក៏ថតរឿងថ្មីឲ្យទូរទស្សន៍បាយ័នដូចគ្នាមួយវិញទៀតឆាប់ឆាប់ខាងមុខនេះខ្ញុំនឹងក្លាយជា brand ambassador ឲ្យក្រុមហ៊ុនមួយទៀតផងបាត់ក្រៅពីមមាញឹកជាមួយនឹងការងារសិល្បៈមុខជំនួយរបស់តារាស្រីល្បីរូបនេះក៏រវល់មិនចាញ់គ្នាដែរព្រោះថ្មីថ្មីនេះដួងមនិចទើបតែបើកសម្ពោធ clinic ថែរក្សាសម្រស់ DM premium មួយកន្លែងនឹងទទួលបាននៅការនាំចូលថែរក្សាសម្រស់ប្រាច់មុខក្នុងប្រទេសហើយកញ្ញាក៏កំពុងត្រៀមនាំចូលនៅផលិតផលថ្មីផ្សេងទៀតមកពីប្រទេសកូរ៉េនិងប្រទេសថៃនៅខែក្រោយនេះផងដែរបាទលោកអ្នកនាងកញ្ញានិងប្រិមិត្តជាទីមេត្រីបាទនេះគឺជាព័ត៌មានដែលពាក់ព័ន្ធនឹងកញ្ញាដួងមនិចដែលបច្ចុប្បន្នចូលឆ្នាំ2021នេះកញ្ញាកំពុងតែឡើងកោតនៅក្នុងការថតរឿងក៏ដូចជានៅក្នុងអាជីវកម្មរបស់កញ្ញាផងដែរ